ែរកឃើញសាកសពនារីជនជាតិអង់គ្លេសដែលបានបាត់ខ្លួននៅកោះរ៉ុងនោះហើយដែលសាកសពបានអណ្តែតតាមសមុទ្រទៅដល់ខេត្តកោះកុងជាប់ព្រំដែនទឹកប្រទេសថៃ Zoras ជាភេសជ្ជៈប៉ុន្តែកម្លាំងតែមួយគត់ដែលចម្រាញ់ចេញពីមើមខ្ជិលខ្មៅទឹកឃ្មុំនិងវីតាមីនជាច្រើនមុខដើម្បីជួយបង្កើនធម្មពលនិងបន្សាបជាតិស្រវឹងទឹករ៉ែធម្មជាតិអាដី27ជាទឹកបរិសុទ្ធដែលរាងកាយត្រូវការរាល់ថ្ងៃពិសេសឆុងទឹកដោះគោសម្រាប់ទារកនិងស្ត្រីមានផ្ទៃពោះសាប៊ូបណ្ដោះសក់សារ៉ានមកបាត់ជ្រុះជួយបានគ្រប់បញ្ហាស្បែកក្បាលនៃឯកទេសថៃរក្សាសក់ពិសេសសម្រាប់អ្នកម្ដាយដែលទើបសម្រាលបាត់រួចផ្សារអូឡាំពិក Supermart មានទំនិញជាច្រើនមុខសម្រាប់តម្រូវការប្រចាំថ្ងៃរបស់លោកអ្នកភេសជ្ជៈប៉ូវកម្លាំង Vigor ជា Idol របស់លោកអ្នកថ្នាំបាញ់មូសខេមិកគ្មានក្លិនចំណុះច្រានជាងគេ 25% សម្រាប់មូសលឿនគ្មានគូប្រៀបកុងហ្វូឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាវិតវីជាផលិតផលគ្រឿងបរិការទូរស័ព្ទដៃគុណភាពកម្រិតស្តង់ដារដើម្បីជីវិតទាន់សម័យម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អប្រភពព័ត៌មានច្បាស់ការចុងក្រោយបានបញ្ជាក់ថាសាកសពនារីជនជាតិអង់គ្លេសដែលបានបាត់ខ្លួនអរិយៈពេលជាច្រើនថ្ងៃនៅកោះរ៉ុងពេលនេះត្រូវបានគេប្រទះឃើញហើយនៅរសៀលថ្ងៃទី31ខែតុលាឆ្នាំ2019នេះដោយសាកសពរបស់នាងត្រូវបានអណ្តែតរសាត់តាមសមុទ្ររហូតដល់ខេត្តកោះកុងជាប់ព្រំដែនទឹកប្រទេសថៃដែលមានចម្ងាយជាង100គីឡូម៉ែត្រពីកោះរ៉ុងត្រូវបានគេប្រទះឃើញនៅម្ដុំកោះឆ្លាមក្នុងខេត្តកោះកុងត្រូវបានសមាជិកកំពុងតែស្រង់សាកសពឡើងមកលើគោកដើម្បីធ្វើកសោវិច័យសូមបញ្ជាក់ផងដែរថានារីជនជាតិអង់គ្លេសដែលបានបាត់ខ្លួននេះមានឈ្មោះ Emily Bembrick អាយុ21ឆ្នាំមកពីទីក្រុង Worthing នៅភាគខាងលិចនៃទីក្រុង Sussex ត្រូវបានគេប្រទះឃើញចុងក្រោយនៅក្នុងកម្មវិធីជប់លៀងឆ្នេរមួយលើកោះរ៉ុងកាលពីថ្ងៃពុធហើយបានបាត់ខ្លួនចាប់ពីវេលាម៉ោង 7:00 ទៀបភ្លឺឈានចូលថ្ងៃទី24ខែតុលាឆ្នាំ2019បើគិតមកទល់នឹងថ្ងៃនេះគឺមានរយៈពេល8ថ្ងៃហើយការស្លាប់នេះនៅមិនទាន់ដឹងថាជាករណីអ្វីនៅឡើយនោះទេខណៈដែលសមត្ថកិច្ចកំពុងតែធ្វើកសោបវិច័យទៅលើសាកសពនាងខ្ញុំអាស្រ័យនៅពីកម្មវិធី TVFB 99វិនាទីសាប៊ូបណ្ដោះសក់សារ៉ាន់មកបាត់ជ្រុះជួយបានគ្រប់បញ្ហាស្បែកក្បាលនៃឯកទេសថៃរក្សាសក់ពិសេសសម្រាប់អ្នកម្ដាយដែលទើបសម្រាលបាត់រួចកុងហ្វូឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាភេសជ្ជៈប៉ូវកម្លាំង Vigor ជា Idol របស់លោកអ្នកទឹករ៉ែធម្មជាតិអាដី27ជាទឹកបរិសុទ្ធដែលរាងកាយត្រូវការរាល់ថ្ងៃពិសេសឆុងទឹកដោះគោសម្រាប់ទារកនិងស្ត្រីមានផ្ទៃពោះផ្សារ Olympic Supermart មានទំនិញជាច្រើនមុខសម្រាប់តម្រូវការប្រចាំថ្ងៃរបស់លោកអ្នក Zoras ជាភេសជ្ជៈប៉ូវកម្លាំងតែមួយគត់ដែលចម្រាញ់ចេញពីមើមខ្ជិលខ្មៅទឹកឃ្មុំនិងវីតាមីនជាច្រើនមុខដើម្បីជួយបង្កើនធម្មពលនិងបន្សាបជាតិស្រវឹងថ្នាំបាញ់មូសខេមិកគ្មានក្លិនចំណុះច្រានជាងគេ 25% សម្រាប់មូសលឿនគ្មានគូប្រៀបម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អវិតវីជាផលិតផលគ្រឿងបរិក្ខារទូរស័ព្ទដៃគុណភាពកម្រិតស្តង់ដារដើម្បីជីវិតទាន់សម័យទិញយក One FKX និង FTV FB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស